ខាងមកខាងមក20គីឡូអញ្ចឹងខ្សែសឹកគីឡូហើយបាទមិនអីទេចំនឹងបានគុណបន្តកម្លាំងមមណាមិនអីទេបាទណារែកបានល្អណាស់បាទរែកពីដំបូងញញឹមបាទទៅពេលដាក់ធ្វើទៅធ្វើទៅវាសពោនបន្តិចសពោនបន្តិចបាទគុណបន្តបានរែកណាជឿតាំងពីដើមគូមកទេណាបាទសូមឲ្យចិត្តជុំជុំចរាសុខភាពល្អណាគ្រប់បបររុងរឿងបាទប្រកបអាជីពពេកកាយនោះបានសម្រេចពីបំណង ឥឡូវនេះសូមប្រកួតទូនាទីជួយតដល់ជាងផតដើម្បីចាត់ចែងលើកផ្នែកជឿទិញលោកវិបានលោកវិបានញញឹមផងបាទញញឹមផងបាទលោកកាមេរ៉ាទាំងអស់គ្នាអរគុណបាទអង្គទៅពេលថតលោកវិបានញញឹមផងបាទមកញញឹមទៀតឃើញថ្មីទៀតទៀតណាបាទឥឡូវបន្តបន្តក្រោយអំពីរងកិច្ចការផលិតនៅជឿទាំង
้